បាទសួស្តីប្រិយមិត្តទាំងអស់គ្នាជួបគ្នាទៀតហើយជាមួយខ្ញុំបានសេមនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការបង្កើតនៅ Apple ID ដើម្បីយកទៅប្រើប្រាស់ជាមួយស័ព្ទ iPhone ក៏ដូចជា iPad របស់ប្រិយមិត្តទាំងអស់គ្នាផងដែរអញ្ចឹងដូចជាបានសន្យានៅក្នុងវីដេអូមុនគឺយើងបានធ្វើវីដេអូថ្មីនេះបន្ថែមដោយវីដេអូមុនយើងបានធ្វើអំពីការបង្កើតនៅ Gmail អញ្ចឹងយើងយកនៅ Gmail នោះដើម្បីយកបង្កើតនៅ Apple ID នៅក្នុងវីដេអូថ្មីនេះតាមពិតទៅយើងអាចយកវីដេអូសំទោសយើងអាចយកនៅ email ជាពីក្រុមហ៊ុនជាច្រើនដូចជា Yahoo ឬក៏ Microsoft ដើម្បីធ្វើការបង្កើតជាមួយនឹង Apple ID ប៉ុន្តែក្នុងចំណុចនេះខ្ញុំសូមធ្វើការយកនៅ account Gmail ដើម្បីធ្វើការបង្កើត Apple ID អូខេអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាកុំឲ្យខាត់ពេលយូរអញ្ចឹងជាដំបូងយើងនៅក្នុងទូរស័ព្ទដៃ iPhone យើងទាំងអស់គ្នាគឺអត់មាន Apple ID ទេអញ្ចឹងយើងចូលទៅកាន់ App Store បាទដើម្បីធ្វើការតេស្តមើលថាតើទូរស័ព្ទហ្នឹងមាន Apple ID ឬអត់អញ្ចឹងយើងធ្វើការ download កម្មវិធីដែល free មួយដែលយើងស្គាល់ច្រើនជាងគេគឺ Instagram គេចុច get មកគេចាំមើលសិទូអូខេអញ្ចឹងយើងឃើញស្រាប់ហើយតែម្ដងកន្លែងនេះបានន័យថាទូរស័ព្ទរបស់យើងគឺអត់ទាន់មាន Apple ID ទេអញ្ចឹងវាមានជម្រើសពីរឲ្យយើងគឺទី1គឺយើងបញ្ចូលនៅ Apple ID ដែលមានស្រាប់និងជម្រើសទី2គឺបង្កើតនៅ Apple ID ថ្មីអូខេអញ្ចឹងយក create new Apple ID ដើម្បីបង្កើត Apple ID ថ្មីបាទអញ្ចឹងចូលមកដល់កន្លែងនេះយើងនឹងឃើញកន្លែងដែលដើម្បីឲ្យយើងបង្កើតនៅ Apple ID អញ្ចឹងត្រង់កន្លែង email យើងបញ្ចូលនៅ email ដែលយើងបានបង្កើតនៅក្នុងវីដេអូមុននឹងមកអញ្ចឹង same insider 42 at gmail.com អូខេ password ត្រង់ចំណុច password នេះខ្ញុំសូមបញ្ជាក់ផងដែរថា Apple ត្រូវយើងបញ្ចូលនៅ password ចំនួន8តួដែលក្នុង8តួនោះត្រូវរួមមានអក្សរធំអក្សរតូចហើយនិងលេខអញ្ចឹងយើងធ្វើមិនទៅឲ្យតែគ្រប់8តួហើយមានលក្ខខណ្ឌទាំង3នឹងចូលរួមអូខេអញ្ចឹងខ្ញុំសូមដាក់ password របស់ខ្ញុំថា mypass 123កុំបារម្ភថាប្រាប់ password ឲ្យគេដឹងអញ្ចឹងអត់ខ្លាចគេយក account នេះបន្ទាប់ពីនឹងទៅខ្ញុំនឹងដូរ password នឹងចេញអរគុណហើយអញ្ចឹងn ខ្ញុំដាក់អក្សរធំអូខេអញ្ចឹង my pass អូខេលេខ1 2 3អញ្ចឹងមានអក្សរធំមានអក្សរតូចមានលេខក្នុងនោះអស់ហើយគ្រប់8តួអូខេតបមកទៀតយើងអូខេប្រទេសត្រូវហើយយើង agree to term and condition យើង tick វាមកចេញពណ៌បៃតងហើយបន្ទាប់មកយើងយក next អូខេត្រង់កន្ចំណុចនេះផងដែរយើង title បើយើង ប្រុសយើងយក Mr បើយើងស្រីយក Miss មកអូខេអញ្ចឹងខ្ញុំយក Mr ហើយ first name same surname insider just example birthday 1 9 sorry and question 1សម្រាប់ចំណុចសម្រាប់ចំណុច question នេះខ្ញុំចង់បញ្ជាក់ផងដែរថា Apple ផ្ដល់យើងនៅ question ចំនួន3គឺសំណួរចំនួន3ដែលមាននៅប្រភេទសំណួរហ្នឹងអញ្ចឹងយើងឆ្លើយសំណួរដែលត្រូវជាមួយនឹងខ្លួនយើងឧទាហរណ៍ថាលើកឧទាហរណ៍លើសំណួរដំបូងថា What was the name of your best friend as a teenager អញ្ចឹងនៅពេលដែលយើងជា teenager ហ្នឹងយើងមាន best friend យើងឈ្មោះអីអញ្ចឹងខ្ញុំសូមយកចំនួនទី1ហើយខ្ញុំឆ្លើយនៅសំណួរដែលខ្ញុំមានឆ្លើយនៅចម្លើយដែលខ្ញុំមានខ្លួនឯងគឺមិត្តភក្តិរបស់ខ្ញុំឈ្មោះហេងអូខេអញ្ចឹងសំណួរទី2 What is your dream job អញ្ចឹងខ្ញុំឆ្លើយចម្លើយដែលត្រូវជាមួយនឹងខ្លួនខ្ញុំបាទហើយស្រួលចាំ cleaner អូខេ In what city did your parents meet តើឪពុកម្ដាយរបស់អ្នកជួបគ្នាដំបូងហ្នឹងឬក៏ date ដំបូងហ្នឹងនៅទីក្រុងណាអូខេភ្នំពេញអូខេអញ្ចឹងសំណួរទាំង3ហ្នឹងពេលដែល account យើងជាប់ lock ឬក៏ account យើងនឹងអត់ដំណើរការវានឹងសួរមកកាន់យើងដើម្បីយើងបញ្ជាក់ថា account ហ្នឹងជារបស់អ្នកឯងមែនអត់អញ្ចឹង
ពេលដែលយើងឆ្លើយទៅ3ចំនួនហ្នឹងហើយអូខេ account ហ្នឹងគឺអាចប្រើបន្តទៀតបាននៅពេលដែល account យើងមានបញ្ហាអូខេអញ្ចឹងយើងចុច next អូខេរួចហើយនៅកន្លែងpayment method នេះយើងមិនបាច់យក credit ឬក៏ debit card បើសិនជាអ្នកនរគ្នាមាន Visa card ឬក៏ whatever card ដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់ដើម្បីទិញទំនិញឬ online បានអាចបញ្ចូលបានតែបើសិនជាភាគច្រើនគឺយើងអត់មានយើងចូលតាមទៅបាទអញ្ចឹងbuilding address យើងមិនបាច់ចាំម៉ត់ចត់ពេកទេ street យើងដាក់ទៅ271ពួកខ្ញុំទី271ហើយstreet ទី2 optional គឺយើងដាក់ក៏បានអត់ក៏បាន optional ហ្នឹងហើយ country county មិនមែន country ទេយើងយកភ្នំពេញ postcode នៅភ្នំពេញរបស់ខ្ញុំគឺ12306ខាងទំនប់ទឹកហើយលេខទូរស័ព្ទមិនបាច់ចាំ specific ដែរពីព្រោះថា Apple វាអត់ call មកយើងឬក៏អត់ផ្ញើសារ confirm អីទេយើងគ្រាន់តែដាក់ឲ្យគ្រប់នៅពេលដែលយើងចង់បានទោះយើងដាក់លេខរបស់យើងក៏ដាក់អត់កើតដែរពីព្រោះថា Apple ឲ្យដាក់តែ7ខ្ទង់ទេដែលលេខនៅស្រុកខ្មែរភាគច្រើនគឺ8ខ្ទង់អូខេអញ្ចឹងយើងដាក់ទៅនេះលេខរបស់ខ្ញុំ28 21 50បើដាក់លេខ9មួយទៀតវាឲ្យទេអញ្ចឹងលេខខ្ញុំត្រូវមានលេខ9អញ្ចឹងខ្ញុំមកដាក់លេខ9បានវាឲ្យដាក់លេខខុសបានវាឲ្យអូខេអញ្ចឹងApple នឹងផ្ញើសារមួយទៅកាន់ email របស់យើងដែលបានដាក់បំបញ្ញមិញហ្នឹងអញ្ចឹងយើងចូលទៅកាន់ home screen វិញយើងចូលទៅកាន់ Safari ដែលធ្វើការចូលទៅកាន់ email របស់យើងគឺនេះ Apple បានផ្ញើសារមកមែនអញ្ចឹងយើងចុចលើសារហ្នឹងទៅយើងនឹងឃើញកូដមួយគឺចំនួន5ខ្ទង់6191សុំទោស61911អូខេយើងចូលទៅកន្លែងនេះវិញបាទចុច home screen ពីរដងទៅចេញកន្លែង require code នេះយើងដាក់មិញ61911អូខេ verify បាទអញ្ចឹងត្រឹមត្រូវហើយ Apple ID របស់យើងគឺបានបង្កើតឡើងដោយជោគជ័យហើយយើងចុច continue មកយើងសាកទៅ download Instagram វិញតើវាដំណើរការឬអត់ឬក៏វានៅជាប់អីទៀតជាទូទៅគឺពេលដែលយើង download កម្មវិធីថ្មីគឺត្រូវតម្រូវឲ្យយើងបញ្ចូលនៅ password ដំបូងអញ្ចឹងខ្ញុំសូមបញ្ចូល password ខ្ញុំមិញបានមិញហ្នឹងគឺ mypass 1 2 3អូខេគឺវាបាន download កម្មវិធីដោយជោគជ័យតែបានតែកម្មវិធី free ទេបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាក៏ដូចជាតាមដាននៅវីដេអូរបស់ខ្ញុំអឺសូមជួបគ្នានៅវីដេអូក្រោយៗទៀតហើយជួយធ្វើការ like ក៏ដូចជា subscribe សម្រាប់ទទួលបានវីដេអូតទៀតផងដែរ